បាទសួស្តីអ្នកទាំងអស់គ្នាសម្រាប់អ្នកដែលចាប់អារម្មណ៍ខាងផ្នែកអេឡិចត្រូនិកហើយនេះគឺជាវីដេអូទី2របស់ខ្ញុំតាក់ទងនឹង Arduino ហើយបើសិនជាអ្នកបានអ្នកទាំងអស់គ្នាបានមើលវីដេអូខ្ញុំនៅក្នុង Facebook ដូចដែលខ្ញុំបាននិយាយអញ្ចឹងគឺថា Arduino នឹងអាចធ្វើអីបានខ្លះអញ្ចឹងនេះគឺជា project 1. Okay.នេះគឺគេជាការបញ្ជាចេញពី Arduino ដែលគេបានសរសេរ program បញ្ជាទៅលើពពុះ motor ដែលគេដោះចេញពីពពុះ DVD តាមរយៈ DVD របស់ computer ដល់ហ្នឹងដែលសម្រាប់ចាក់ឌីសហ្នឹងហើយបង្កើតវាទៅជា playing ពី project មួយនេះផងដែរគឺជា project ដែលគេធ្វើវាជា playing តាមរយៈការចុចទៅជា piano តាមរយៈកូកាអញ្ចឹងគឺការប្រើប្រាស់ Arduino ដូចគ្នាហើយនេះគឺគេចាប់ដើមមិចភ្លេងគឺហើយបន្តមកទៀតគឺជា LED display ដែលវាបញ្ជាចេញតាម Arduino ដូចគ្នាទៅជា game ទៅជាអីណាណៃតាមដែលគេច្នៃប្រឌិតឥឡូវចូលមក project មួយទៀតគឺជាការ balance មានន័យថាធ្វើឲ្យវាតាម motion ដែលយើងចង់ដាក់ balance គឺធ្វើឲ្យវាស្មើអញ្ចឹងគឺនេះគឺជាប្រភេទកូនឃ្លីមួយឃ្លីដែកដែលគេយកមក balance តាមរយៈការប្រើប្រាស់ Arduino ហើយ Arduino នេះគឺជា Arduino Uno ហើយនេះគឺជា project ដែលគេប្រើ Arduino ដែរគឺលេងអុកអញ្ចឹងគេបញ្ជាពីខាងនោះឲ្យទៅខាងនេះអ្នកដាឥឡូវចូលដល់ project មួយទៀតគេចេកយើងប្រើបិចគូសវ៉ាវប្រចេកហ្នឹងក៏ប្រើ Arduino ដែរហើយគេមាន device អេឡិចត្រូនិកបញ្ចូលក្នុងហ្នឹងវ៉ាវឈ្មោះរូបហ្នឹងដូចរូបមែនតើអូខេណែដូចជារូបដែលគេដាក់មកអញ្ចឹងគឺដូចគ្នាមែនទែនហើយនេះក៏ជា project ដែលគេប្រើប្រាស់ Arduino ដែរវ៉ាវទៅសេលេងហើយ cool អេសេហេលុបទៀតវ៉ាអញ្ចឹងគឺថា Arduino គឺមានលក្ខណៈទលំទលាយដែលយើងអាចរៀនពីវាចាប់ផ្ដើមជាមួយនឹងវាអូខេអញ្ចឹងសម្រាប់ Arduino គឺបែបហ្នឹងហើយដូចខ្ញុំនិយាយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍នៅអ្វីទាំងអស់ហ្នឹងចាប់អារម្មណ៍នៅអ្វីដែលយើងចង់ធ្វើផ្លែកដែលយើងមានគំនិតអញ្ចឹងគឺយើងអាចចាប់ផ្ដើមជាមួយនឹងវាទៅសេកលជាមួយនឹងវានិងរៀនជាមួយនឹងខ្ញុំអូខេអញ្ចឹងខ្ញុំផ្លេច live វីដេអូមួយហ្នឹងថ្ងៃអញ្ចឹងជួបគ្នានៅវីដេអូក្រោយ